ស្នងការនគរបាលខេត្តកំពង់ស្ពឺនិងអធិការនគរបាលស្រុកភ្នំស្រួចនៅថ្ងៃសប្តាហ៍នេះបានអះអាងថាពួកគេមិនបានដឹងនឹងពាក់ព័ន្ធនឹងការចាប់ខ្លួនសកម្មជនបកប្រឆាំងនៅឃុំត្រែងត្រយឹងស្រុកភ្នំស្រួចអ្នកស្រីកឹមតុលានោះទេអភិបាលខេត្តកំពង់ស្ពឺបានការពារការអនុវត្តនោះថាជាវិធីសាស្ត្រនៃការអនុវត្តរបស់រដ្ឋបាលខេត្តក្នុងការចាប់ខ្លួនតាមដីការបង្គាប់របស់តុលាការការចាប់ខ្លួនសកម្មជនបកប្រឆាំងដែលជាអតីតមេឃុំជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិនៅឃុំត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺអ្នកស្រីកឹមតុលាអាយុ34ឆ្នាំត្រូវបានធ្វើឡើងកាលពីរសៀលថ្ងៃប្រហ័សទី22ខែកក្កដាដែលនាំឲ្យមានការព្រួយបារម្ភបន្ថែមអំពីការធ្វើទុកបុកម្នេញសកម្មជននៅថ្នាក់ក្រោមនៅមុនការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022ស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសមួនហាក់ស្ទាក់ស្ទើរក្នុងការអធិប្បាយលោកបានថ្លែងប្រាប់ VOA នៅព្រឹកថ្ងៃសុក្រនេះថាលោកមិនមានព័ត៌មានអ្វីទាក់ទងនឹងការចាប់ខ្លួននេះទេខ្ញុំបាត់តាំងដែរនឹងទួខាណាសូណាចំណែកលោកសាយប៊ុនថនអធិការស្រុកភ្នំស្រួចបានអះអាងថាការចាប់ខ្លួននោះជាការបញ្ជាផ្ទាល់របស់រដ្ឋបាលខេត្តហើយមិនមានការសហការជាមួយកម្លាំងនគរបាលខាងក្រោមឡើយហើយលោកស្នើឲ្យសួរទៅខាងខេត្តវិញបាទពាក់ព័ន្ធនឹងខាងខេត្តទេយើងអត់នេះទេបាទខ្ញុំបាទខេត្តទេបាទខាងខេត្តមានន័យម៉េចលោកពូខេត្តនេះខេត្តគេអត់មានសហការចឹងបាទសួរទៅខាងខេត្តវិញអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងបានថ្លែងប្រាប់ VOA នៅថ្ងៃសុក្រនេះថាពិតជាមានការចាប់ខ្លួនអ្នកស្រីកឹមតុលាមែនដោយអនុវត្តតាមសាលក្រមរបស់តុលាការដែលលោកថាតុលាការបានកាត់ទោសដាក់ពន្ធនាគារចំនួន1ឆ្នាំចាប់ពីថ្ងៃចាប់ខ្លួនពាក់ព័ន្ធនឹងបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតក្នុងសំណុំរឿងគាំទ្រការវិលត្រឡប់របស់លោកសំរងស៊ីមេដឹកនាំបកប្រឆាំងកាលពីខែមករាឆ្នាំ2019លោកបន្ថែមថាសកម្មជនបកប្រឆាំងរូបនោះបានវិលត្រឡប់ពីប្រទេសថៃវិញកាលពីកន្លងទៅហើយអាជ្ញាធរទើបដឹងនិងមានការចាប់ខ្លួនតែម្ដងពាក់ព័ន្ធនឹងការមិនដឹងព័ត៌មានរបស់ស្នងការខេត្តនិងអធិការស្រុកអំពីការចាប់ខ្លួននេះអភិបាលខេត្តកំពង់ស្ពឺបានបញ្ជាក់ថាអូនឯងសួរចំប៉ូលីសខុសព្រោះប៉ូលីសជួនកាលឯងទៅសួរប៉ូលីសចរាចរណ៍ទៅសួរប៉ូលីសសម្ដាប់ធ្នាប់ទៅសួរប៉ូលីសគ្រឿងញៀនវាចឹងណាបាទប៉ុន្តែធម្មតាការខាត់ខ្លួនអញ្ចឹងត្រូវប្រើកម្លាំងប៉ូលីសស្នងការខេត្តមិនអធិការស្រុកអីចឹងមិនចឹងឯដំហ៎យើងមានវិធីសាស្ត្រនៃការប្រើប្រាស់ប៉ូលីសអានោះអនឯងបាច់លូកមាត់លូកថាគួរទៅប្រើអាណាទេព្រោះខ្ញុំប្រើប្រាស់វាមានរឿងត្រូវប្រើប្រាស់ពេលខ្លះយើងត្រូវប្រើប្រាស់កម្លាំងសរុបមធ្យោបាយសរុបពេលខ្លះយើងប្រើតែម្នាក់ពីរនាក់ក៏បានដែរអត់អីទេហើយដូចកឹមដុល្លារអីហ្នឹងយើងអានោះសំខាន់យើងតាមដានប្រវត្តិមើលបើសិនវាត្រូវប្រើកម្លាំងសរុបគឺយើងត្រូវប្រើកម្លាំងសរុបហើយបើមិនមានបញ្ហាទេយើងប្រើកម្លាំងតែជួយអូនវាអត់ពាក់ព័ន្ធអីទេអាហ្នឹងមិនដែរវាតាក់ទងរឿងអីដែរបាទតាមអភិបាលខេត្តបច្ចុប្បន្ននេះអ្នកស្រីកឹមតុលាត្រូវបានឃុំខ្លួនក្នុងពន្ធនាគារខេត្តកំពង់ស្ពឺលោកឆាយកំខឿនអ្នកនាំពាក្យរបស់អគ្គស្នងការដ្ឋាននគរបាលជាតិថ្លែងប្រាប់ VOA ថាការចាប់ខ្លួនអ្នកស្រីកឹមតុលាគឺអនុវត្តតាមដោយការចាប់ខ្លួនរបស់តុលាការពីបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតលោកបញ្ជាក់ថាជាធម្មតានគរបាលនិងកម្លាំងកងរាជអាវុធហត្ថមាននីតិសម្បទាជានគរបាលយុត្តិធម៌ដែលអាចអនុវត្តសាលដីកាចាប់ខ្លួនរបស់តុលាការបាន VOA មិនទាន់អាចសុំការឆ្លើយតបពីមន្ត្រីពាក់ព័ន្ធនៃសាលាដំបងខេត្តកំពង់ស្ពឺបាននៅឡើយទេនៅថ្ងៃសប្តាហ៍នេះលោកអំសំអាតនាយករងទទួលបន្ទុកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សនៃអង្គការ Liga do បានថ្លែងប្រាប់ VOA នៅថ្ងៃសប្តាហ៍នេះថាជាធម្មតាកម្លាំងស្នងការដ្ឋាននគរបាលខេត្តនិងកងរាជអាវុធហត្ថជានគរបាលយុត្តិធម៌ដែលតុលាការតែងតែសហការក្នុងការចាប់ខ្លួនបុគ្គលណាមួយជាការអនុវត្តតាមសាលក្រមនិងដីការបង្គាប់ឲ្យចាប់ខ្លួនអ្វីមួយលោកថាករណីនេះនាំឲ្យមានការរិះគន់បន្ថែមទៀតលើនីតិវិធីនៃការចាប់ខ្លួនបន្ថែមលើការរិះគន់អំពីការធ្វើទុកបុកម្នេញសកម្មជនបកប្រឆាំងនៅថ្នាក់ក្រមជាតិចេះទេពួកអនុវត្តដីការបើសិនជាអ្នកដែលមិនពាក់ព័ន្ធឬក៏មន្ត្រីរាជការស៊ីវិលធម្មតាគាត់មិនមានតួនាទីទេក្នុងការអនុវត្តអូពួកអនុការគឺទីច្រើនគឺខាងតុលាការគេបញ្ជូនទៅមន្ត្រីនគរបាលយុត្តិធម៌ដូចជាស្នងការឬក៏កងរាជវុធហត្ថក្នុងការអនុវត្តនៃការចាប់ខ្លួនណាអ្នកស្រីកឹមសេថាអាយុ52ឆ្នាំជាបងស្រីរបស់អ្នកស្រីកឹមតុលាបានប្រាប់ VOA នៅថ្ងៃសប្តាហ៍នេះថា
ប្អូនស្រីត្រូវបានចាប់ខ្លួននៅតូបលក់ចាប់ហួយនៅម៉ោងប្រមាណ3រសៀលកាលពីថ្ងៃព្រហស្បតិ៍នេះបើតាមព័ត៌មានដែលអ្នកស្រីទទួលបានពីប្រជាពលរដ្ឋនៅជុំវិញនោះអ្នកស្រីបន្ថែមថាប្អូនស្រីបានវិលត្រឡប់ពីប្រទេសថៃមករស់នៅក្នុងឃុំត្រែងត្រយឹងចាប់តាំងពីខែមេសាឆ្នាំ2021នេះប៉ុន្តែទើបត្រូវបានចាប់ខ្លួនអ្នកស្រីឲ្យដឹងទៀតថានៅរសៀលថ្ងៃសុក្រនេះដែរអ្នកស្រីបានធ្វើដំណើរទៅសួរសុខទុក្ខប្អូនស្រីក្នុងពន្ធនាគារនេះជាការចាប់ខ្លួនចុងក្រោយបន្ថែមទៀតពាក់ព័ន្ធនឹងសំណុំរឿងគាំទ្រការវិលត្រឡប់ចូលប្រទេសវិញរបស់លោកសំរងស៊ីសកម្មជនខ្លះក៏ត្រូវបានកាត់ទោសហើយខ្លះទៀតក៏កំពុងរងចាំការកាត់ទោសរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុនណារិន VOA